ហើយឥឡូវហ្នឹងកំពុងតែសម្រាប់ម៉ូតូឲ្យត្រជាក់តិចដើម្បីរកផ្លូវឡើងទៅផ្លូវជាតិលេខ4ផ្លូវជាតិលេខ3យេទៅកពតទៅបូកូគោលដៅគឺត្រូវបូកូទៅបូកូទៅរកឲ្យឃើញសិនយ៉ាឥឡូវបន្តតណើទៅទៀតហើយទឹកនេះផ្អែមណាស់អ្នកនេះ មិនបត់ស្ដាំទេយើងទៅចេះមិនបត់ស្ដាំទេផ្លូវនោះទៅចេះហើយថ្ងៃនេះទៅខណៈនេះខណៈ ហ្នឹងហើយឡាច់ អឺបើយើងស៊ីទៅចេះរហូតហ្នឹងអញ្ចឹងអាមានចាំអាផ្លូវការឋានអាបាត់បត់មកចូលភូមិដំបងហើយមានចាំអាផ្លូវមួយស្អាតទៅចេះអត់តែជ្រៅណាទៅក្រោយវិញជ្រៅណាមិនផ្លូវទៅចេះណាទៅចេះវិញបានន័យថាយើងទៅវិញគឺខាងស្ដាំដៃខាងស្ដាំដៃទេមិនមែនឆ្វេងទេ នេះឆ្វេងឡើងត្រូវបត់ស្ដាំឡើងត្រូវបត់ស្ដាំទៅវិញត្រូវបត់ឆ្វេង ទៅវិញទៅឆ្វេង ថ្ងៃលិចខាងនេះតា ហ្នឹងហើយ ពេលហ្នឹងយើងឡើងឆ្វេង ឆ្វេង ហើយ ទៅវិញខ្ញុំដឹងហើយបន្តែសំខាន់យើងច្រឡំថាឥឡូវយើងទៅវិញមែនអត់យើងច្រឡំថាទៅវិញច្រឡំបត់ឆ្វេង តោះតោះមក ឥឡូវទៅសិនទៅទៅយប់ទៅណាដេកទៅហ្នឹងទៅ អត់ទេរកកន្លែងសបារកកន្លែងសបាត OK ប៉ុន្តែខ្ញុំជីកបាល់ទូរស័ព្ទជីកបាល់ទូរស័ព្ទខ្ញុំខ្ញុំគាត់ថាស្ដាំទេមិនឆ្វេងទេទៅវិញ អត់អីទេបងអឺទូរស័ព្ទដាក់នៅលើនេះអត់អីទេ យើងមើលទៅថ្ងៃនេះខាងហើយមានវិញទៀតអឺ ទៅរកផ្លូវ មួយវិញទៀតដំបងយើងខាងណា បាទហើយ